្រឡាញ់អស់ពីពួងស្មោះអស់ពីថ្លើមប្រមាថតែបែរត្រូវឈឺចាប់ដោយស្លឹមទាំងជីវិតនៅមើលរំលងស្នេហ៍លែងមានអារម្មណ៍កង់ក្តៅព្យាយាមស៊ីជុំរើតែគ្មានផ្លូវដូចដើប្រឹងពន់យល់ហេតុផលប្រឹងធ្វើល្អគ្រប់យ៉ាងក្តីស្រឡាញ់ធ្លាប់សាងព្រួយប្រែអង្គហើយមានការសោកស្ដាយណាហើយខ្ញុំសុំទោសផងណាព្រោះបងមិនអាចផ្ដល់បានទេចឹងយើងទៅរកក្រនតរម្នាក់ណាទៀតមកមកដល់ឈាមមកខ្ញុំអាចជួយបែងចែកផ្ដល់ឈាមមកលោកគ្រូបែងលោកគ្រូបែងយកឈាមខ្ញុំទៅនេះតើតានាងធ្លាប់មានជំងឺផ្លូវដង្ហើមជំងឺអេដនិងជំងឺកាមរោគហើយតានាងមានផ្ទៃពោះអត់ចាខ្ញុំមានផ្ទៃពោះ3ខែហើយប៉ុន្តែលោកគ្រូប៉ែនខ្ញុំអាចជួយបានខ្ញុំគ្មានបញ្ហាទេលោកគ្រូប៉ែនណាលោកគ្រូប៉ែននេះជួយកាត់ផលលោកគ្រូប៉ែនណាខ្ញុំសំបោណាលោកគ្រូប៉ែនណាខ្ញុំសំបោមានការសោកស្ដាយណាស់នាងព្រោះនាងមានផ្ទៃពោះអញ្ចឹងមិនអាចផ្ដល់ឈាមបានទេឲ្យខ្ញុំសុំទោសណាហើយអ្នកទាំងអស់គ្នាត្រូវការបញ្ញាប់ដើម្បីទៅរកឈាមដើម្បីជួយអ្នកជំងឺឲ្យទាន់ពេលវេលាណាអញ្ចឹងខ្ញុំសុំលាសិនហើយព្រោះខ្ញុំទៅបញ្ញាប់ការងារទៀតអត់មកខ្ញុំទៅរកបានបានបាជិះមកយន់បាក់ខ្ញុំមិនហើយបាក់ខ្ញុំមិនហើយយន់បាក់ខ្ញុំមកធ្វើអីមែកូនសុំតោកូនអត់ល្អកូនអកតញ្ញូតែទៅប៉ាម៉ាក់ចៅតែសម្បត្តិប៉ាជួយកូនអាចជួយបីកូនបានក៏សុំតើម៉ាក់ណែក៏សុំតើម៉ាក់ក៏សុំតើម៉ាក់បានន័យថាម៉េចហាអញគឺឆោតដែរឬក៏ជាអមរាហារឿងវាយ៉ាងម៉េចហាយប់បានន័យថាម៉េចI'm
bà con từ làm mau về nhà bà chăm con bạn ớt hả con cứ ăn rạn hả ba thả ba nó chăm con nó à lời con mà hộp ba mà nhé ba chắc đang khuôn mà nó bà nè ba đang khuôn mà chăm nhé tất cả bánh cho mỗi khi nè ba con tự lập bộ bánh hay nè ba nè ba em ra mình nè ba chăm con mà nó đấy ba nâng bạn nâng bóng dậy bỏ anh nâng rung chăm anh nè bí tế chà bà con ăn bà đây con chỉ con bà con tự lọc bóng anh nhé con xâm tâu để con tự bà cháu mà đi con xâm tâu để con bắt con luôn nói ra con tự ca xâm hồ cái mực mắt chứ thầm ai con xâm tâu nè bà nè ba chấp đặt luôn màu bên, hao như tao nói cho mày là không cứu sai cho mày nè ba này. Ba hết khăn ai thế? Con nói chỉ con say ở bỏ ba. Ba sẽ bài chất lắng nè. Con xin tao ba. Ao na là chuyện mà được bọn trai một cát rồi bọn anh trong cõi ba thật sự ngon chết thôi. Ở đây ba. Mama,
ងឯងគេមានទុក្ខបាក់របស់គេដែរបាទបងឯងគេត្រឡប់មកវិញអញ្ចឹងប៉ាឯងតែស្កប់ចិត្តហើយសាសាប៉ាចូលបន្ទប់ពេទ្យបាក់ថ្នាំនិយាយសិនណាបាទប៉ាណាត់ពេទ្យហើយចាំប៉ាបើកថ្នាំហើយខ្ញុំបាទទៅជួបកូនណាហ្នឹងហើយហ្នឹងហើយអូខេកូនចាំជួបគ្នាអ្នកខ្ញុំគិតពីនាងច្រើនពេកទៅដលអមរាគេចោលអ្នកទាំងអស់គ្នាដឹងខ្លាចមានទុកលំបាកពួកអីអមរាមិនដូចអមរាពីមុនទេណាអញ្ចឹងកុំខឹងអីណាបានអីមកប្រាប់ពីដំបូងខ្ញុំឈឺចាប់ទេតែនេះបងឯងធ្វើពុតជាមិនដឹងខ្ញុំមកខំតាមរបងស្រីតាំងយប់ទាំងថ្ងៃបងឯងក៏ចូលរួមតាមរបងស្រីដែរទាំងតែបងឯងនៅកោបាត់ហើយបងឯងសម្ដែងសំខ្លាំងណាសំដល់ខ្ញុំនេះអត់ដឹងខ្ចប់អីសោះហ្មងសិក្សាបាត់ចង់បន្ទោសបន្ទោសបងសោះណាតែកុំបន្ទោសអមរាយណាអមរាគេគ្នាដឹងអីទេពួកឯងគ្នាជួបទុកលំបាកច្រើនបើមនុស្សស្រីធម្មតាធ្វើមិនបានដោយអមរាទេកុំដាក់សម្ពាធឲ្យគ្នាទៀតអីណាបងសុំបងបានអីចុះបងស្រីឈឺចាប់ចឹងខ្ញុំអត់ចេះឈឺចាប់ទេអូខ្ញុំភ្លេចគិតបងឯងយកតែពីអារម្មណ៍បងស្រីឯងបងឯងមានយកអារម្មណ៍ខ្ញុំទេហើយប៉ាស្លាប់ម៉ាក់ឈឺដោយសារណាគេដោយសារតែបងស្រីណាគាត់យកតែរួយខ្លួនខ្លួនឯងទេរក្សាមិនដូចអ្វីដែលរក្សាគិតទេណារឿងហ្នឹងវាមានហេតុមានផលរក្សាក៏និយាយចឹងអីអូក៏មិនចង់ឃើញរក្សាហើយនឹងអមរាឈ្លោះគ្នាដែរទុកពេលវេលាល្អល្អធ្វើរឿងអីផ្សេងទៅណាម៉ាអើយកាលពីមុនមែនតែឥឡូវវាអត់ទេខ្ញុំមានតែម៉ាម្នាក់គាត់ជាមុខមាត់ឯងអត់ដូចមុនក៏ដោយតែរូបរាងឯងកាយវិការឯងសំឡេងឯងនឹងចិត្តបងឯងមកនៅតែមើលស្គាល់មកនៅចាំកន្លងមកមកក៏ធ្លាប់សង្ស័យដែរថាឯងជាកូនមកអត់យើងមានជាប់សាច់ឈាមជាមួយគ្នាអត់អមរាអើយមិនសំទោសណាណែទៅឲ្យអីបបាអីបានត្រឡប់មកវិញតែស្ដាយណាស្ដាយដែលប៉ាអីមិនបាននៅឃើញឯងតែមកខ្ញុំមិនជាកំហុសបងម៉ែវាគឺជាកំហុសរបស់កូនបើសិនជាកូនក្លាហានចឹងតិចគឺកុំយ៉ាងក៏បែរចិត្តបែបហ្នឹងដែរខ្ញុំមកពីកូនខ្លួនឯងម៉ែប៉ុន្តែមិនបែរតែប៉ាផុតបើអភ័ព្វកូនថាគាត់សប្បាយចិត្តក៏អាចមកខឹងអាចមកស្អប់នឹងកូននេះក៏មកជាសប្បាយចិត្តតែពេលដែរឃើញកូនចលិចចង់ក្រៃបែបហ្នឹងតែកូននៅតែមានអារម្មណ៍ថាខ្លួនឯងខុសរហូតកូនមានអារម្មណ៍ថាខ្លួនឯងខុសណាស់ម៉ែកូនកុំគិតអញ្ចឹងឯងរងទុកពិបាកច្រើនណាស់ហើយម៉ាក់នឹងប្តឹងប
ប៉ណ្ណឹងអាអ្នកធ្វើបាបកូននឹងឲ្យសងគ្រប់យ៉ាងវិញមកកូនអត់ទេកុំអីណាមែមិនចាប់ធ្វើនឹងចោះកូនអត់ចង់ហឹមឲ្យឆ្កែតិចតែមែអ្នកណាដែលគេស្ដែងអីឲ្យគេទទួលនឹងទៅមែសំខាន់ពេលនេះកូនកូនមកមិននៅក្បែរម៉ាក់វិញហើយកូនបានចូលក្នុងគ្រួសារយើងវិញហើយមែកូនអត់ចង់ហឹមឲ្យឆ្កែច្រើនទៀតទេហើយចាប់ថ្ងៃនេះតើកូននឹងសន្យាកូននៅក្បែរម៉ែនៅចាំថែម៉ែចាំថែគ្រួសារយើងម្ដងទៀតណាម៉ែនេះតែខ្ញុំមិនពេញចិត្តបាទចូលទៅហើយមកវិញទៅអីប៉ាមិនបាននៅនឹករលកបែងទៀតទេម៉េចប៉ិនោះពេញចិត្តនៅសាម៉េចឯងមិនថាអញ្ចឹងឲ្យបងឯងហាឯងដឹងថាបងឯងវេទនាប៉ុណ្ណាទេគេឯងដឹងដែរថាបងឯងវាគេពិបាកប៉ុណ្ណាត្រូវគេយកទៅដោះមុខដោះមាត់ហើយបាត់ការចងចាំផងត្រូវគេយកទៅតម្លាក់ក្នុងគ្រួសារដែលមិនស្គាល់ផងគេធ្វើបាបផ្លូវចិត្តសពគ្រប់បែបយ៉ាងហាប៉ុណ្ណឹងបងឯងវេទនាអត់ឆ្អែតទេឯងនៅចង់មកបន្ទោសបដាក់រឿងប៉ាឯងនឹងឲ្យបងឯងគេទូលទៀតហ៎ម៉ាម៉ាឯងអាណិតគាត់តើម៉ាឯងមានអាណិតខ្លួនឯងនឹងខ្ញុំអត់ហើយចុះប៉ាស្លាប់ស្លាប់ដោយសារណាគេគាត់ស្គាល់អត្តសញ្ញាណខ្លួនឯងហើយតើបែរជាមិនមករកខ្លួនឯងម៉ែនិយាយឲ្យពួកយើងតាមរកតាំងយកតាំងថ្ងៃគាត់ខ្លាចឈឺចាប់ចុះអ្នកដែលឈឺចាប់ឡើងនឹងជាណាគេបងសុំតាអត់អីណាកូនកុំខឹងនឹងប្អូនអីម៉ាក់ដឹងណាស់រក្សាគេស្រឡាញ់ឯងខ្លាំងណាស់ពេលដែលឯងបាត់ទៅរក្សាគេសុខចិត្តថយមករៀនគេខំមកជួយម៉ាក់ផងគេទៅជាមួយយុទ្ធតាមរោឯងផងបាយជាបាយចាក់នឹងគេបាត់តកិច្ចរឿងប៉ាផងចាំកូនកុំប្រកាន់ប្អូនអីណាអរគុណម៉ែគុណអរគុណអរគុណម៉ែបានម៉ែគុំយើងណាកូនខ្លាចប៉ះពាល់ដល់កូនលំតៃណាអូចាំយុទ្ធណោះកូនគិតយ៉ាងម៉េចជារឿងកូនមានតៃពូគេទទួលយកបានដែរអត់ហើយគេនៅរក្សាតំណែងជាមួយកូនតដែលវិញអត់ហ៎កុំមកប្រាប់គេហើយឯងកូនសម្រេចចិត្តយ៉ាងម៉េចក៏បានដែរឲ្យតែកូនមានក្តីសុខមកតាមកូនរហូតណាចាំមកធ្វើម្ដងកូនឯងតាំងពីព្រលឹមតព្រលប់កូនឯងធ្វើអត់ឈប់សោះអញ្ចឹងណាលោតាប៉ះពាល់ដល់ចៅម៉ាក់ទៅរឿងធំហ្នឹងណាកូនម៉ែមានអីណែពូថាជួលគ្រួសាររបស់យើងក្រលំបាកផត់នៅជ្រើណៃអញ្ចឹងហើយកូនក៏ចង់ទម្លាប់ឲ្យកូនរបស់កូននេះឲ្យគេចេះស្គាល់ពីការហត់នៅលំបាកអញ្ចឹងហើយកូនក៏សង្វកហាត់ឲ្យគេទៅជាក្មេងណែពុកខែតាំងមកក្នុងពូមកណាម៉ាក់នេះក៏បានគេកាត់មកតម្រើពូក៏មិនចង់ឲ្យកូនកាត់មកតម្រើទេណាម៉េទៅបានជាកូនធួននេះធួននោះដើម្បីឲ្យគេវាយុទ្ធសាស្ត្រខាងក្នុងមកវិញនេះហើយចេះមកពីណាហើយពូជាគ្រូមិនសិនទៅដល់ទៅធ្វើការជំនែដែរកូនតើអត់តម្រែចឹងវាឆាប់ខូចហ៎ហើយណែចៅម៉ាក់មិនបាច់ហាត់ពត់លុតឡំអីដល់ខ្នាតហ្នឹងពេកទេបើឲ្យអញ្ចឹងរស់ទុកឲ្យម៉ាក់អញ្ចឹងអូបាត់ហើយម៉ាក់
nọ môn nắng hai áo khiêm nắng hai cha phốt mạ nè bà nhân tham số muôn nó nắng nè mà tam có sừng kẹt mất đôi chia mình toàn nhám tê mà tư mà mạ thờ bà răn bị khuôn ai mang chờn chờn con bà răn bị cột này nè con xoay bà mạ mà nè nè có ba răng khăn á con mình nghĩ chắc ai tên nằm á nằm mạ bạch lê bè bố ấy ai nó chỉ tham bà mạ ai mẹ mà còn đây khi nè đây con cháu thua cái bọc lư mình mang cái bọc con nó cầm láng chặt ra phố ha miền mẹ nó ba con nó cô mà chỉ cầm láng chặt bọc con ấy nè hay cho hỏi nè con ta nè mà đấy ồ xa cái tay hiến công cái tay hiến cùa mà vì mạng đấy mạng ớt miền là tập hiệp ở kia hiến bà to ôi kia mà nơi chỉ nổ đây chỉ nổ trường mạng là hốt tăng vì anh bắt luôn tới tấn kẻ tăng ta liên tình cái khăn ta liên vui con ta lấy đọc bê tình yêu với nâng ban kê chỉ liên ta liên cua ban mỏ màu quy màu hay mà xa xua kê đang thả kê trang liên to ớt bởi thà kê trang liên to mà có không ai kê liên bật to con ta con thay mẹ con mà rám hay còn phải hử đằng anh ấy con có miên lôi hình xam tình tụi này hay nam hôm sau dâm không phòng hồ xe lụ đo tăng giờ này em là thiệp em ổn hiển mang chẳng mạng không rõ hình này này mạng cũng thay thử ní tụi con nè rạp rõ chùm nua kèm à nè mạng này hai mươi tiết mạng cũng thật hồi đông đọc ông mình chẳng kèm bà con chưa bảo con chui kèm đây khe tỏ con anh đi chẳng mạng thương vâng chẳng mạng con sẽ bẻ tích con lỡ phiêu xong đi trong cái dưỡng này cho cái dưỡng này cho cùng ta anh chứ nghe niên thua dưỡng khai chơi bệnh này hay trong tòa các bạn cho xuôi xuôi chứ nghe cùng xem màn ảnh bất tử sa phai á dưỡng rộn niên mình khơi sao chẳng mơ đã chụp khnì á niên đang đăng luôn này không trăng lên là bây giờ sao hay còn một không mà nội đáp lời to chân cũng phải hiểu chân là bỏ hắn ở đây là office xây không cái không có tên con hết ai xong thì mùi nó bật bôn bật thêm chrome hôn đã là bấy nữa ấy chà đây nhưng xong lưới cái này mà nè về đi đây bỏ nếng bật cái này đây nhưng mà hay nhưng thời ca lui nhưng thời ca đã chui nè chui nhưng không nè này hay sao ai chết hay giờ thằng pi mình ra chứ sao ai nằng khnía tên ấy còn ma nhảy nhảy mình nhung hay mơ sẽ còn anh về đi phong hai ta chỉ sợ ai hay chậm rãm đấy cổng má bẹp phó cho mình được chăm tiên thôi nè vẫn ai dâng mình bên đi nhọn mê bên này nè khá bị đa bọn quân trong có thời đáp đang cho cục bọn trong có lên đồ cho mình được chăm hai mặt ai bọc nhâm đôi chìm nửa rô cái chiếc tiết nè chú yên phong lên chúng ta gặp lôi mẹ má theo mà màn đo ngay tha pin nãy chứ viên khoản ta chỉ ả rõm lên sao ตามอารมณ์เรียงโคลนแต่ปนังหากขย้อนก็เหมือนจ้องแตะต่อจมือวุฒิได้ขย้อนก็เหมือนจ้องช่วยวุฒิต่อติดได้จังไงก็มาแปะป้อนจมือหนักช่อมผัวท่าไปนี่ขย้อนหอกอะไรได้สบายคุณอันเคยไงอะไรขมิ้นน่ะสกอตดาเชื่อขย้อนสกอตดาเลยดาจิมรู้ไอ้เหม็นขย้อนสกอตใช่ไหมบ้าเหมือนจังเต้ดาก็เหมือนกับบ้าปนได้hai mà đọc phía sợ bái cho mình khi nhóm nó đây hai mà đọc bà có bà bọc chung khi nhóm sọp đá tư mà đón tiện nè tha bảo sân chỉ nơi tay mà rầm lắc rương chắc cho mình khi nhóm tiết khi
ខ្ញុំនឹងចោទថាវុធមកបំពេញបកខំខ្ញុំជាមិនខានទេព្រោះថារដងវុធទេជាអ្នកចាប់ផ្ដើមដំបូងណែដាបើដាមិនឲ្យដៃខ្ញុំតើខ្ញុំធ្វើម៉េចនឹងនៅជាមួយដាបានទៅតែមកពីដាចរិតអញ្ចឹងទើបសមជាមួយខ្ញុំមិនអញ្ចឹងឯងរៀនយកគ្រូក្បាលមកកឹកខ្លះផងណាវុធសាក់កឹកឡំមកទៅថារវាងយើងទាំងពីរនេះគេជឿអ្នកណាជាងរវាងមនុស្សប្រុសដែលមានប្រពន្ធចាប់គុកស្អុយឈ្មោះហើយនឹងមនុស្សស្រីដែលត្រូវជាប្រពន្ធរបស់ប្រធានក្រុមហ៊ុនដល់ល្បីឈ្មោះគេជឿអ្នកណាគេកោតខ្លាចអ្នកណាគេជាងគេអត់តម្លៃអ្នកណាគេជាងសាក់កឹកទេកុំអត់ខ្ញុំនិយាយច្រើនជាងហ្នឹងហើយខ្ញុំសុំដាស់ទានយកតបន់ទេណាកុំចង់សាក់ជាមួយខ្ញុំបើមិនចង់សោយកែប្រែលឿនណាស់ណោះតែនាងភ្លេចថានាងភ្លេចអីម្យ៉ាងហើយធ្វើចឹងដូចធ្វើបាបខ្លួនឯងណាអូនកំពុងតែមានកូនខ្ញុំបែរតែខាប់ទៅការងារទៀតស្ដាយគេតែបែរការងារធ្វើហើយក៏មិនរាប់អីនេះខ្ញុំអាចមិនថាកូនខ្លួនឯងបាននេះពួកកូនខ្ញុំគេរឹងមាំនេះពួកគេអផតាំងពីក្នុងពួកបែបនេះគេបកអត់ទៅតស៊ូជាមិនខានទេបងដឹងតាពេលដែលបងឃើញអូនបែបនេះបងបារម្ភណាស់បងដឹងថាអូនអត់មានក្តីសុខនោះទេឲ្យបងធ្វើមិនទៅបានអូនសុបាយចិត្តខ្ញុំអកូននេះខ្ញុំទៅខាងជិតច្រឡំឯងខ្ញុំមានក្តីសុខខ្ញុំសុបាយចិត្តដែរខ្ញុំមកហួរនៅក្នុងក្រុមគ្រួសារខ្ញុំវិញខ្ញុំសុបាយចិត្តនេះពួកពីមុនខ្ញុំមានអារម្មណ៍ថាខ្ញុំរស់នៅក្បែរមួយម្នាក់ឯងគ្មានអ្នកយកចិត្តគ្មានអ្នកស្រឡាញ់តែពេលនេះខ្ញុំមករស់នៅជាមួយនឹងមនុស្សដែលខ្ញុំស្រឡាញ់ក្នុងគ្រួសារខ្ញុំវិញអស់ហើយចឹងយត់កំរាមអីនេះហើយឥឡូវអូនគិតមិនបន្តទៀតចុះពេលគិតអីផងពួកខ្ញុំជប់គិតរឿងនឹងតាមយូរមកអីទេខ្ញុំក៏ចាប់ដំជីវិតជាថ្មីមកមើលថែមនុស្សជុំវិញខ្លួនខ្ញុំមកជាគ្រួសារខ្ញុំជាដើមចុះយត់វិញជប់គិតរឿងចាស់ថាទៅណាអូនគិតរឿងអីថ្មីថ្មីចាប់ដើមជីវិតថ្មីទៅណាឥឡូវអូនបញ្ញាប់ទៅសម្រាប់ទៅកន្លែងនេះទុកវងចំណាក់បិទព្រួយបងអត់ចង់ប្រាប់ម៉ាក់របស់អូនទេថាបងនេះធ្វើបាបចៅគាត់ណាចាំទៅសម្រាប់ទៅណាចាប់ញ៉ាំទឹកសិនទៅកូនស្មៃកូនស្មៃអ
Đi con nhầm mà vậy? Cho mẹ con đó. Mẹ con tên này ấy. Mẹ mẹ ức khẽ gây mặt mẹ phép tham nguyên cả. Qua tha bạch ai con chăm qua rê ai con kê môn nơi. Papa mất mẹ mẹ lê xe lánh cô này. Mẹ mẹ chụp ăn hướng này tiên này có sạp tí rồi. Mẹ mẹ mẹn chỉ mẹ xe lột bỏ cô này. Chẳng con papa mà mẹ mẹ xe lột con mình nè. Ba vô nè. Ta con trong mẹ con đôi môn. Ba có cần chẳng đây. Tại mà dễ nín. Mẹ mẹ chẳng nhà ôn. Chẳng mẹ mẹ ai nâng mua mẹ cho ra. Con cũng phân mẹ nè. Hai bà sân chìa. Mẹ mẹ bà bàn ăn rừng để tiền này con thế. Chẳng bà này ăn ai hay chẳng bà này bà riêng con nè. Mẹ mẹ theo tha ai con rộng khăn bà ba. Con khoản là cất tha mẹ mẹ chung xe lãnh con đôi môn. Ta mẹ ba này tha con chung xe lãnh mẹ. Đi con nơi không anh sao? Tại sao đấy bỏ con vội ba rồi ế chất nè. Ôi ba xong tốn nè. Đại ba mình miễn bè vừa liều cực con mơ thai con. Mà mẹ bì môn bàn bền con thang. Tôi kê thơ khó đã dư có dư ớt thơ khó đã kê đài. Hai bảo kê ớt lãnh dương. Dương thơ sẽ lãnh phụn anh. Ba dô lô. Bàn tay con bàn trời hai mẹ. Thầm mẹ sẽ lô được gọi mẹ cài chân nè. Rồi tha mẹ mẹ con miễn tầm mùi thế. Bây giờ con hai mẹ anh chẳng mẹ anh ọt sợ bài chất nè. Mình dù vậy nè con. Bây giờ mẹ chọc cho nhà ôn. Mẹ nâng bớt tầm lòng mẹ đôi đam vinh. Nè. Nè chân con cá đấy nè. Đôi chỉ miễn sân em ấy. Con cá đấy. Cứ ảnh mẹ ấy ba cứ con khu cú hụt lên ta. Cú hai con lộp ở trẻ hông? Ở đây hả chân? Chăm ba ai ông tối mà lộp rụp nâng chân. Vừa tốt sân em nâng tứ ở xa tê. Ở đây ba chăm con đốt hồn anh. Vừa ba phép tha con thô mai con ở thua bàn. Chân ba chắp tôi với nhanh con mới kê ngay. À, ba nằm con tôi kê nhé. Nè tương phí sốc sơ bài ai. Cho đai mình thua bạp con tiệt tiệt. Mạ sốc khâm thả con nâng rừng mộ. Nâng bụ kê. Nâng miền mạ mà nè nì. Đai nâng nông chất con rô hốt tay. Con tiệt đạp kè rô bà mẹ. Mạ nâng con. Mạ bắt bị con khăn nì. Sa à. Mạ thả anh. Chụp khăn bóng anh ta nè. Mother gay nó. Không thua cửa tay vô. Tao bay cửa này trong bay cửa tay thôi. Mặt bay cửa tay vô chất lắm. Chưa muốn mày. Mày chưa được bọc kê tên mày. Mày bọc kê chưa đào của mày. Yêu mày chưa được bọc kê chưa. Cửa tay chưa được mày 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 chưa được mà chẳng gọi kia tập một bên kia mà chẳng gọi kia đây chỉ cho đa đơn môn đây mình chụp dương ra đó mình tập nam nhỉ nhung
អាណិតបងឯងណាមកខាងគ្រួសារមកខាងមនុស្សដែលខ្លួនស្រឡាញ់មកដឹងថាគេអត់មានក្តីសុខទេបងអត់តាន់ទេម៉ែក៏ចុះសុំដែរចាំកូនធ្វើញ៉ាំម៉ាក់សង្ឃឹមតែឯងមានក្តីសុខបាយមានរឿងអីប្រាប់ម៉ាក់មកត្រៃលោកមកជួយបានណាមានរឿងអីទៅមិនគ្មានទេតោះអានតាម្នាក់នោះទេនោះម៉ាក់មើលមុខតកូនម៉ាក់ដូចត្រូវគេនិយាយដើមហ្នឹងណាទៅចែកគ្នាសិនណាបងញ៉ាំអីអត់បើញ៉ាំក៏ចេះសឹងដែរអីថ្ងៃនេះបងមកធ្វើឲ្យអូនញ៉ាំតាឮគេទេទូពិតប្រាប់បងថាអូននេះអត់ញ៉ាំអីសោះចិត្តតែធ្វើការនោះទេបើអូនអត់ញ៉ាំអីចឹងអូនមានកម្លាំងណាស់ធ្វើការហើយអូនមានកូននៅក្នុងពោះផងណាឥឡូវបងធ្វើឲ្យអូនញ៉ាំវិញណាចាំទីបងទៅលោកប្រធាននេះជាគម្រោងបរិយាខាងកាត់ក្រុងគម្រោងត្រូវបានខនសែលចោលទាំងអស់ដែលសហការដោយលោកប្រធានណេនពីព្រោះគាត់បានប្រាប់ថាគាត់មិនហ៊ានប្រថុយនោះទេព្រោះបានលេចឮព័ត៌មានអាស្រូវដែលខ្ញុំបានផ្ញើឲ្យលោកប្រធានមុននេះខ្ញុំមានបានតាក់ទងទៅអ្នកសារព័ត៌មានហើយនេះខ្ញុំបានតាក់ទងទៅហើយតែព័ត៌មានត្រូវបានផ្សាយភាយពេញប្រទេសទៅហើយរឿងនេះពាក់ព័ន្ធខ្លាំងណាស់ព្រោះលោកស្រីធ្លាប់បានបង្ហាញភាពផ្អែមល្ហែមឥឡូវនេះមានរឿងអសិលថាលោកប្រធានមានចំនួនហើយលោកស្រីត្រូវបានគេសង្ស័យថាទៅលក់បាយនៅទីនោះទៀតផងអ្នកណាគេសេះហើយក៏សេះទៅតែអ្វីដែលសំខាន់គឺត្រូវអសាយបញ្ហានៅចំពោះមុខគឺពាក់ព័ន្ធជាមួយនឹងការខាត់បងគម្រងរបស់យើងនេះចំពោះរឿងនេះត្រូវដោះស្រាយព័ត៌មានមុនសិនទៅគម្រោងអាចដោះស្រាយតាមក្រោយព្រោះលោកប្រធានណេតគាត់បានដោះដៃព្រោះតែលេចលឺរឿងអាស្រូវមួយនេះពេលនេះមានតែលោកប្រធានចេញមុខហើយមើលទៅប្រាប់ពួកគេថាថារូបភាពនេះមិនមែនជាប្រពន្ធរបស់ខ្ញុំទេព្រោះថាប្រពន្ធរបស់ខ្ញុំនៅផ្ទះជាមួយកូនខ្ញុំឯណោះរូបស្ត្រីក្នុងនេះអាចមានលក្ខណៈស្រដៀងឬមួយក៏ដូចពេលដែលថតពីចំហៀងទៅតែមិនមែនជាប្រពន្ធខ្ញុំទេនេះហើយជាដំណោះស្រាយតែនេះដោយឡើង 99% ទៅឲ្យលោកប្រធានខ្លាចថាគេមិនជឿអេបើតាមជាក់ស្ដែងលោកស្រីអាចទៅញ៉ាំអីនៅទីនោះឬក៏ទៅផ្ដិតយករូបភាពសាមញ្ញសាមញ្ញជាចំណាប់អារម្មណ៍តែបើតាមការពិតទៅលោកស្រីគឺជាមនុស្សប្រែនបើមិនប្រែនមិនចូលទៅទេខ្លាចប្រឡាក់ដៃប្រឡាក់ជើងទម្រាំឲ្យទៅពាក់អៀមបែបធ្វើមហូបអីបែបនេះទៀតប្រកបណាស់គឺពិតជាមិនអាចទៅរួចនោះទេអឺលោកប្រធានខ្ញុំនឹងដាស់ស្រាយរឿងនេះជូនលោកប្រធានព្រៀងលើលោកនេះមានមនុស្សមកដូចគ្នាតែមិនមែនជាកូនភ្លោះដាល់ទេឆោតដែរមួយរយៈនេះនឹងទៅណាហើយនឹងធ្វើអីគេខ្លះនាងជាប្រពន្ធមកខ្ញុំតើហេតុអីបានជាខ្ញុំមិនចាប់អារម្មណ៍សោះអញ្ចឹងបើជាការពិតមានតែនាងទៅជួបអាជាងថនម្នាក់នោះកុំឲ្យខ្ញុំខកចិត្តម្ដងទៀតឫសោះណាចុះដែរអ
មរ៉ាអូសិនណាចំលែកអញឯងអរគុណយុទ្ធឯនេះប៉ុន្តែរឿងឯនេះយុទ្ធក៏ប្រាប់មកខ្ញុំឯនេះខ្ញុំខ្លាចមកបារម្ភពីខ្ញុំពេកអត់ឲ្យខ្ញុំធ្វើកែងអមរាអូនមានបានមើលព័ត៌មានអត់មុននឹងក្រោយហ៎គង់តែលោកប្រធាននោះដឹងទេអូយអូយតោះលោកស្រីខ្ញុំសុំតោះតែនឹងលីលឹកប៉ះភ្នែកមិញហ៎បានចាប់ប្រយ័ត្នសោះយុទ្ធតែប្រាប់ម៉ែឯងឲ្យទៅក្បែរចិត្តចាំខានទៅចាំមើលទេអីគេវៃមួយថ្ងៃមួយថ្ងៃជោះនោមជោះនោមចេះជោះសោះតែងាយបែបនេះនេះព្រោះតែអត់យកបម្រើធ្វើមិនមែនអាយយកធ្វើទេលោកប៉ាគាត់ប្រហែលជាមានបំច្រើនប៉ុន្តែអ្នកម៉ាក់វិញបែរជាត្រូវទទួលកម្មចាស់ស្លាប់ទាំងវេទនាបែបនេះចាំយើងយកប្រពន្ធឯងចាំមើលថាណ៎ណាឆ្លាតជាងណ៎ណាឯងគិតថាថាឯងនេះឈ្នះយើងបានគ្រប់រឿងចង់យំយំឲ្យធូរមកគ្រាន់តែយំសោះមិនចាំបាច់អីថាគេថាយើងទន់ជ្រាយយំគ្រាន់តែឲ្យអារឿងប្រវត្តិចិត្តទាំងអស់នោះវាលៀងតាមទឹកភ្នែកមកដល់ប៉ុណ្ណោះស្នេហាខ្ញុំដូចរឿងនិទានគ្មានបានកាជួបលើកណាមានតែការឈឺចាប់នឹងទឹកភ្នែកតែអរគុណគេតែចូលខ្លួនមួយផ្លែការឈឺចាប់រៀលដាលដល់ស្អែកមិនតន់បាត់នៅតែឆ្ងល់គិតមិនយល់ជាកម្មឬអ្វីបណ្ដាលឲ្យចិត្តស្រឡាញ់គេសឹងស្លាប់ស្រឡាញ់គេមានតែពាក្យថាការឈឺចាប់គួរតែប្រាប់ថាស្រឡាញ់ខ្ញុំវិញទេចង់សួរថាពេលកន្លងផ្លប់ស្រឡាញ់ខ្ញុំទេឬទំពើអល់អគ្រប់ពេលសុទ្ធតែបោកប្រាស់ឯសំខាន់ដែលផ្ដល់ឲ្យស្នាមញញឹមច្បាស់ច្បាស់សុំចម្លើយពិតប្រាកដជាស្នេហាឬវិញបើមិនស្រឡាញ់ក៏គួរតែប្រាប់ឲ្យដឹងមុនមិនរំខានមិនព្រមធ្វើជន់តែផ្ដល់សំពីតមិនបន្ទុំក៏មិនស្អប់តែចង់សួរដងទីពេលកន្លងផ្លប់ស្គរ